សម្ដេចតេជោហ៊ុនសែនសំអាជាស្ស្រាយចំពោះការភ័ន្តច្រឡំអំពីការដោះលែងជនជាតិអូស្ត្រាលីនៅភូមិមៀ ថ្ងៃថ្ងៃទី7ខែកុម្ភៈឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហោះសារនៅលើសង្គម Facebook ដោយសំអធិស្ឋានចំពោះការលើកឡើងដោយភន់ច្រឡំថាជនជាតិអូស្ត្រាលីដែលសម្តេចបានស្នើសុំទៅមេដឹកនាំមីយ៉ាន់ម៉ាត្រូវបានដោះលែងនោះសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាជាក់ស្ដែងជនជាតិអូស្ត្រាលីរូបនោះនៅមិនទាន់បានដោះលែងនៅឡើយទេព្រឹកមិញខ្ញុំបានលើកឡើងអំពីការដោះលែងជនជាតិអូស្ត្រាលីដែលខ្ញុំបានស្នើសុំមេដឹកនាំយោធាមីយ៉ាន់ម៉ាថា ជាស្ដែងជនជាតិអូស្ត្រាលីនេះមិនទាន់ទទួលបានការដោះលែងនៅឡើយទេការភាន់ច្រឡំបੰដាមកពីខ្ញុំទទួលបានព័ត៌មានខុសដែលខ្ញុំសព្វអាចស្រ័យទៅលើកំហុសដោយចេតនាមួយនេះសម្តេចតេជោហ៊ុនសែនសូមបញ្ជាក់ថានៅក្នុងពិធីសម្ផតផ្លូវជាតិលេខ7ពីខែក្រចេះទៅខែស្ទឹងត្រែងនៅព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថារបបសឹកមីយ៉ាន់ម៉ាយល់ព្រមដោះលែងសាស្រាចារម្នាក់សញ្ជាតិអូស្ត្រាលី ដែលជាមនុស្សរបស់លោកស្រីអងសានស៊ូជីក្រោយពីសម្តេចបានស្នើទៅលោកមិញអងឡាំងក្នុងដំណើរទស្សនកិច្ចនៅភូមិមាកាលពីដើមខែមក្រាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាក៏បានធ្វើការបំភ្លឺដែរថាទោះបីជាហេតុការណ៍នេះកើតឡើងដោយអចេតនាក្តីអ្នកនាំពាក្យសូមរំលឹកថានៅក្នុងកិច្ចពិភាក្សាជាមួយនាយឧត្តមសេនីយ៍ច័ន្ទខ្ពស់មិញអងឡាំងសម្តេចតេជោនាយករដ្ឋមន្ត្រីបានលើកពីករណីលោកសាស្ត្រាចារ្យស៊ុនធើណលឲ្យទទួលបានការធានាពីនាយឧត្តមសេនីយ៍ច័ន្ទខ្ពស់ ថាគាត់នឹងពិចារណាលើករណីនេះឡើងវិញបន្ទាប់ពីដំណើរការតុលាការត្រូវបានបញ្ចប់នឹងខ្ញុំវត្តលក្ខកម្ពុជាសន្តិភាពនំមជួនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Infermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Fresh Body Serum ស្បែកសរស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពហោជី ជួយមើលថែសុខភាពលោកអ្នក